បែរកាមេរ៉ាមុខបដោណាចាអញ្ចឹងគឺខ្ញុំមកបង្ហាញអ្នកគ្នាគឺចានេះគឺជាម្សៅពន្លៃដែលខ្ញុំទុំតែធ្វើការកិនហើយបងប្អូនអាចមើលវីដេអូរបស់ខ្ញុំមុនមុនបានចាពន្លៃនេះពន្លៃណាចានេះគឺជាម្សៅក្បាលលមៀតបងប្អូនទាំងគ្នាឃើញណារត់អស់ខ្ញុំពិបាកកាមេរ៉ាក្រោយថ្ងៃនេះគឺពិបាកមករត់អ្នកលក់បដោយចានេះមើលបានបងប្អូនទាំងគ្នាចានិយាយទៅរបស់ខ្ញុំគឺធ្វើគឺតានីសុកជួបបងប្អូនទាំងគ្នាចង់តែម្ដងអ្នកទាំងគ្នាយកតែលេបដល់ទំនុកចិត្តចាមិនភ័យទេព្រោះខ្ញុំប្រើខ្លួនឯងដែរអញ្ចឹងណាបងអូននេះនេះពេលចង់មកទៀតមកអញ្ចឹងណាចាស្គាល់ហើយណាគឺយើងយកទៅហាថ្ងៃក៏ដូចជាផាត់ផង microwave សម្រាប់សម្រួតវាណាបងប្អូនសូមបងប្អូនដែលគាត់ចង់បានជាមួយនឹងប្រិយមិត្តសូនតែខ្មុំចាអាចធ្វើការកំមកបានអរគុណច្រើនអ្នកទាំងអស់គ្នា។